លោកជំទាវម៉ែនារីសុភ័ក្រអគ្គលេខាធិការរងទី1តំណាងដល់ខ្ពង់ខ្ពស់សម្ដេចកទេប្រិបណ្ឌិតបុរានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងលោកវ៉ាន់ហៀងនាយកប្រតិបត្តិកាកបាទក្រហមកម្ពុជាខេត្តនិងក្រុមការងារជាច្រើនរូបទៀតបាននាំយកថវិកានិងគ្រឿងឧបភោគបរិភោគជូនដល់ក្រុមគ្រួសារសពឈ្មោះតំទីមអាយុ38ឆ្នាំដល់លំនៅឋានដែលកំពុងប្រារព្ធធ្វើបុណ្យទៅតាមប្រពៃណីព្រះពុទ្ធសាសនានៅភូមិចិនតៃឃុំមេទឹកស្រុកបាកានខេត្តពោធិ៍សាត់នារសៀលថ្ងៃទី23ខែមិថុនាឆ្នាំ2019ទទួលមរណភាពគ្រោះថ្នាក់ដោយរលំសំណង់អគារកម្ពស់7ជាន់នៅខេត្តព្រះសីហនុពេលព្រឹកព្រលឹមថ្ងៃទី22ខែមិថុនាដែលមានប្រពន្ធឈ្មោះយឹមសុភាអាយុ36ឆ្នាំមានកូន3នាក់ស្រី2នាក់ប្រុស1នាក់អំណោយកាកបាទក្រហមកម្ពុជាដែលបានប្រគល់ជូនគ្រួសារសពរួមមានអង្ករ200គីឡូក្រាមមី5កេសត្រីខ5យួរទឹកក្រូច5កេសថវិកា5លានរៀលនិងសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ថវិកា50ម៉ឺនរៀលលោកជំទាវម៉ែនារីសោភ័ក្របានពំនាំនៅការសាកសួរសុខទុក្ខនិងផ្ដាំផ្ញើពីសំណាក់សម្ដេចកទេបព្រះបណ្ឌិតបុរានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជានិច្ចកាលតែងតែគិតគូរពីការលំបាករបស់ប្រជាពលរដ្ឋនៅមូលដ្ឋានជាពិសេសចំពោះក្រុមគ្រួសារសពកម្មករកម្មការិនីដែលស្លាប់និងរងរបួសជាច្រើនអ្នកដោយសារបាក់រលំសំណង់អគារកម្ពស់7ជាន់នៅខេត្តព្រះសីហនុកាលពីព្រឹកព្រលឹមថ្ងៃទី22ខែមិថុនាកន្លងមកនេះលោកជំទាវនិងក្រុមការងារបានលំអោនកាយគោរពវិញ្ញាណក្ខន្ធលោកតំទីមដោយបានថ្លែងថាការបាត់បង់ជីវិតរបស់លោកតំទីមគឺជាការបាត់បង់នូវប្តីឪពុកជាទីស្រឡាញ់របស់លោកស្រីយឹមសុភាដែលត្រូវជាភរិយានៃសពព្រមទាំងកូននិងក្រុមគ្រួសារដែលជាបង្អែកដ៏រឹងមាំក្នុងសង្គមគ្រួសារក្នុងនាមប្រតិភូតំណាងឲ្យសម្ដេចកទេបព្រះបណ្ឌិតបុរានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងជាឥស្សរជនឆ្នាំថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបជំងឺអេដស៍និងឥស្សរជនឆ្នាំថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារចូលរួមសោកស្ដាយនិងរំលែកទុក្ខយ៉ាងក្រៀមក្រំជាមួយគ្រួសារសពនិងសូមបួងសួងដល់ដួងវិញ្ញាណក្ខន្ធលោកតុនទីមបានចាប់បដិសន្ធិក្នុងសុគតិភពកំបីឃ្លៀងឃ្លាតឡើយនិងសូមឲ្យក្រុមគ្រួសាររៀបចំចាត់ចែងធ្វើបុណ្យទៅតាមប្រពៃណីព្រះពុទ្ធសាសនាបន្តរកស៊ីទទួលទានចិញ្ចឹមបីបាច់កូនឲ្យមានអនាគតព្រមទាំងធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មានការប្រុងប្រយ័ត្នចំពោះការបម្រែបម្រួលអាកាសធាតុនិងគោរពច្បាប់ចរាចរណ៍ដើម្បីបង្ការគ្រោះថ្នាក់ដល់ជីវិតលោកស្រីយឹមសុភាត្រូវជាភរិយានៃសពលោកតុនទីមបានលើកម្រាមដៃ10លីឡំជាមួយនឹងទឹកភ្នែកស្ដាយស្រណោះចំពោះប្តីជាទីស្រឡាញ់បានសម្ដែងនូវការគោរពនិងមានជំនឿជឿជាក់ដ៏ស្មោះចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកទេបព្រះបណ្ឌិតបុរានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជានិច្ចការសម្ដេចទាំងពីរតែងតែយកចិត្តទុកដាក់និងគិតគូរចំពោះប្រជាពលរដ្ឋជាក់ស្ដែងនាពេលនេះក្រុមគ្រួសារនាងខ្ញុំបានទទួលអំណោយមនុស្សធម៌របស់សម្ដេចតាន់ពេលវេលានិងដល់លំនៅឋានតាមរយៈលោកជំទាវម៉ែនារីសុភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជា។